បាទសូមជម្រាបសួរដល់អ្នកសិក្សាក៏ដូចជាសិស្សានុសិស្សទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ការទស្សនាក៏ដូចជាការសិក្សាទៅលើមេរៀនដែលទាក់ទងជាមួយនឹងបាទការបកស្រាយនៃសភាសិទ្ធបាទហើយក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅការបកស្រាយនៃសភាសិទ្ធមួយបាទដែលគេដាក់ថាបាទបុរាណយើងគាត់បានលើកឡើងថាបាទត្រីងៀតឆ្លៀតពងបាទអញ្ចឹងតើបាទសភាសិទ្ធដែលចាស់ទុំបុរាណរបស់យើងគាត់លើកមកដោយពាក្យថាត្រីងៀតឆ្លៀតពងនេះគឺមានអត្ថន័យនិងខ្លឹមសារយ៉ាងដូចម្ដេចបាទយើងតែងតែឮបាទចាស់ទុំឬក៏បាទលោកគ្រូអ្នកគ្រូក៏ដូចជាសាស្ត្រាចារ្យឬក៏បាទបុគ្គលមួយចំនួនឬក៏បាទយើងតែងតែឮតាញ់និយាយពីមាត់ទៅមួយទៅតទៅមាត់មួយហ្នឹងថាត្រីងៀតឆ្លៀតពងអញ្ចឹងតើពាក្យហ្នឹងបាទវាមានន័យដូចម្ដេចបាទអញ្ចឹងយើងចូលទៅកាន់ការសិក្សាក៏ដូចជាការបកស្រាយនៅសភាសិទ្ធនេះទាំងអស់គ្នាបាទអញ្ចឹងយើងមើលទី1បាទចំណុចដែលខ្ញុំចង់បកប្រាំងប្រាប់បងប្អូនដល់គ្នាឬក៏បង្ហាញបងប្អូនដល់គ្នានេះគឺទៅលើនិយមន័យថាតើបាទត្រីងៀតឆ្លៀតពងនេះគឺវាតកតោជាមួយនឹងបញ្ហាអ្វីបាទអញ្ចឹងយើងមើលនិយមន័យរបស់វាគឺការប្រព្រឹត្តតែប្រាចាកពីបទបញ្ញត្តិបាទអញ្ចឹងមានន័យថាត្រីងៀតឆ្លៀតពងនេះគឺបាទវាជាពាក្យមួយដែលគេធ្វើការប្រៀបធៀបទៅនឹងការប្រព្រឹត្តនៅអំពើដែលយើងប្រះចាកអំពីបទបញ្ជាប្រះចាកអំពីច្បាប់ធម៌វិន័យអីផ្សេងៗនេះបាទហើយជាការដែលមិនទទួលខុសត្រូវឬក៏យើងកំពុងតែធ្វើសកម្មភាពដែលខុសប្រះចាកពីសីលធម៌បាទឬក៏បាទប្រះចាកអំពីច្បាប់អីផ្សេងៗនេះគេហៅថាត្រីងៀតឆ្លៀតពងបាទអញ្ចឹងនេះជានិយមន័យរបស់វាហើយយើងក៏មិនទាន់ថាយើងអាចយល់ច្បាស់ដែរឥឡូវនេះគឺកុំឲ្យយើងអត់ទាន់យល់គឺយើងមើលទៅលើបាទសិក្ខាអត្ថាធិប្បាយទៅលើនេះសភាសិទ្ធរបស់យើងតែម្ដងបាទអញ្ចឹងយើងមើលបាទត្រីដែលគេវះធ្វើងៀតនឹងហាលឡើងក្រៀមក្រញ៉ង់ទៅហើយនោះมันអាចមានពងបាទទៅកើតនោះទេបាទអញ្ចឹងបានន័យថាចំពោះត្រីងៀតដែលយើងស្គាល់ហើយត្រីងៀតគឺជាត្រីដែលគេយកទៅវះបាទវះហើយគេហាលប្រឡាក់វាហាលក្រៀមអញ្ចឹងទៅបាទអញ្ចឹងចំពោះត្រីដែលវាគេវះគេហាលអីអញ្ចឹងអស់ហើយគឺវាមិនអាចទៅមានពងបានទេប៉ុន្តែយើងមើលបន្តទៀតប៉ុន្តែបណ្ដៃនេះគឺបុរាណាចារ្យលោកពូលបាទយោងទៅលើមនុស្សដែលបានប្រព្រឹត្តបាទនឹងច្បាប់ឬក៏វិន័យបាទមានន័យថាប្រព្រឹត្តខុសច្បាប់បាទប្រឆាំងពីច្បាប់ឬក៏វិន័យឬក៏បទបាទបញ្ជាអីផ្សេងផ្សេងទៅបញ្ញត្តិអីផ្សេងផ្សេងបាទអញ្ចឹងតើបុគ្គលដែលប្រព្រឹត្តបាទខុសទៅនឹងច្បាប់ធម៌វិន័យឬក៏បាទបទបញ្ជាអីផ្សេងផ្សេងហ្នឹងយ៉ាងម៉េចតែគេហៅថាបាទត្រីងៀតឆ្លៀតពងនោះអញ្ចឹងយើងមើលទៅលើឧទាហរណ៍មួយដែលយើងមើលគេថាតួយ៉ាងដូចជាមន្ត្រីបាទអត្រានុកូលដ្ឋានម្នាក់ដែលមានមុខងារកាន់បញ្ជីមនុស្សកើតឬស្លាប់ឬក៏រៀបបាទអពាហ៍ពិពាហ៍តាមច្បាប់រដ្ឋបានកំណត់មិនឲ្យយកប្រាក់កម្រៃថ្លៃមកសរសេរពីប្រជាជនឲ្យលើសពីកម្រិតដែលរដ្ឋបានកំណត់ឲ្យនោះទេប៉ុន្តែទៀងមិនឈ្នះទាល់បាទអញ្ចឹងទៀងមិនឈ្នះទាល់គឺបានន័យថាទៀងត្រង់អំពើដែលយើងធ្វើបាទដោយត្រង់គឺមិនអាចឈ្នះទៅនឹងបាទភាពទាល់ច្រកឬក៏ភាពក្រីក្របានទេអញ្ចឹងត្រូវតែបាទខុសពីច្បាប់បាទបានន័យអញ្ចឹងគឺដោយសារតែគាត់មានបញ្ហាអីមួយទៅលើជីវភាពទីទាល់អញ្ចឹងទៅបានជាលែងទៀងត្រង់បាទយើងមើលបន្តទៀតព្រោះរត់3-4ខែទើបបើកប្រាក់បៀវត្សរ៍ឲ្យ1ខែអញ្ច
ឹងម្លោះហើយបាទឲ្យគាត់ធ្វើដូចម្តេចទៅបាទគាត់បាទយើងមើលបន្តទៀតបាទបើគាត់សឹងតែរកអង្គរមួយកំប៉ុងបាទគ្មានផងម្លោះហើយបាទគាត់ក៏ឆ្លៀតនាយអាយខ្លះទៅគឺនៅលើតុកក៏មាននៅក្រោមតុកក៏មានបាទយ៉ាងណាមិញបាទយើងមើលចំពោះសភាសិតរបស់យើងនេះយើងមើលត្រឹមនឹងសិនគឺបានន័យថាមិញតែក្នុងពេលនេះគឺលោកចង់សំដៅលើថាការដែលធ្វើអំពើដែលខុសទៅនឹងច្បាប់ទំនាប់បាទដែលឆ្លៀតពងត្រង់ថាមិញបាទត្រីងៀតឆ្លៀតពងត្រង់ថាមិញគឺឆ្លៀតត្រង់ថាបាទការងារដែលខ្លួននឹងធ្វើនឹងគឺមិនត្រូវយកកម្រៃពីប្រជាពលរដ្ឋទេប៉ុន្តែបាទគាត់បែរជាដោយសារតែភាពបាទជីវភាពរបស់គាត់បាទដោយសារតែការទីទល់របស់គាត់គឺជំរុញឲ្យគាត់នឹងធ្វើនៅអំពើដែលខុសពីច្បាប់ឬក៏បទបញ្ជាអីផ្សេងៗហ្នឹងទៅអញ្ចឹងបាទគាត់បានតម្រូវឲ្យបាទអ្នកដែលមកសរសេរអីផ្សេងៗទៅនឹងអត្រានគរឋានឬក៏តាក់ទងជាមួយនឹងការងារនៃរដ្ឋបាលអីផ្សេងៗហ្នឹងគឺគាត់បាទតម្រូវឲ្យគេនឹងបង់ថវិកាអីលើសកម្រិតពីរដ្ឋដែលគេចង់ដែលគេបានកំណត់អញ្ចឹងណាអញ្ចឹងបានន័យថាគាត់ឆ្លៀតយកថវិកាមួយចំនួនពីការងាររបស់គាត់នឹងអញ្ចឹងកន្លែងនឹងហើយដែលបញ្ជាក់ថាជាត្រីងៀតឆ្លៀតពងណាបាទគឺមានន័យបែបហ្នឹងណាហើយយើងមើលដើម្បីឲ្យកាន់តែច្បាស់ថែមទៀតគឺខ្ញុំសូមលើកយកនៅបាទឧទាហរណ៍ដែលងាយឲ្យបងប្អូនទាំងអស់គ្នាយល់ថាតើត្រីងៀតឆ្លៀតពងនឹងយ៉ាងម៉េចបាទយើងមើលយ៉ាងណាមិញសុភាសិតនេះបើតាមន័យទូទៅបាទជាឧទាហរណ៍ងាយស្រួលយល់គឺដូចជាប្តីប្រពន្ធដែលរៀបការរួចហើយដែលប្តីបាទបាទលួចតែមានសហាយស្មន់លួចលាក់បាទចំណុចនេះក៏គេហៅថាត្រីងៀតឆ្លៀតពងបាទឆ្លៀតពងយ៉ាងម៉េចគឺដោយសារតែគាត់មានប្រពន្ធខ្លួនរួចហើយបាទមានប្រពន្ធខ្លួនមិនគ្រប់គ្រាន់ហើយបែរជាទៅរកលួចមានស្រីអីផ្សេងទៀតនេះហ្នឹងគេហៅថាបាទត្រីងៀតឆ្លៀតពងណាបាទដែលមានប្រពន្ធមានកូនហើយបាទបានរៀបអាពាហ៍ពិពាហ៍ទៅតាមច្បាប់ហើយបែរជាធ្វើខុសនៅច្បាប់បាទដែលបានកំណត់អញ្ចឹងមានន័យថាគាត់ជាលក្ខណៈនៃសភាសរបស់យើងហើយគឺគេធៀបទៅនឹងបាទត្រីងៀតដែលឆ្លៀតឆ្លៀតពងអញ្ចឹងកន្លែងហ្នឹងហើយយើងមើលដូចជាការរស់ស៊ីបាទការរស់ស៊ីក៏វាអាចតាក់ទងជាមួយនឹងត្រីងៀតឆ្លៀតពងដែរដូចជាការរកស៊ីបាទដែលនៅពេលក្នុងបាទចង់និយាយថាឆ្លៀតក្នុងឱកាសបុណ្យទានអីចឹងទៅទៅតាមគេហៅថាអាជីវករអីនានាតាមកន្លែងភោជនីយដ្ឋានតាមកន្លែងបុណ្យទានអីផ្សេងផ្សេងបាទតាមកន្លែងកំសាន្តអីផ្សេងផ្សេងហ្នឹងគឺគាត់ឆ្លៀតលក់បាទដំឡើងតម្លៃអញ្ចឹងកន្លែងហ្នឹងក៏យើងអាចចាត់ទុកថាគាត់ជាចូលទៅនឹងសភាសរបស់យើងគេថាត្រីងៀតឆ្លៀតពងដែរដោយសារតែការលក់របស់គាត់ហ្នឹងវាខុសទៅនឹងតម្លៃដែលគាត់លក់ពីមុនមកគេថាក្នុងឱកាសហ្នឹងគាត់ឆ្លៀតគេថាឱកាសបុណ្យអញ្ចឹងគាត់ឆ្លៀតលក់ឲ្យតម្លៃហ្នឹងវាឡើងថ្លៃឲ្យបានចំណេញកាន់តែច្រើនអញ្ចឹងណាបាទអញ្ចឹងអំពើដែលគាត់ធ្វើហ្នឹងគឺវាខុសទៅនឹងគេហៅថាច្បាប់ឬក៏ខុសទៅនឹងបាទក្បួនខ្នាតដែលវាអាចប៉ះពាល់ដល់អ្នកទិញឬក៏បាទអ្នកលក់អីផ្សេងផ្សេងដែលនាំឲ្យមានបញ្ហាអីផ្សេងផ្សេងហ្នឹងបាទអញ្ចឹងអានេះគឺជាការពន្យល់ដែលសំខាន់ទៅលើពាក្យថាត្រីងៀតឆ្លៀតពងហ្នឹងបាទហើយការពន្យល់សុភាសិតរបស់យើងគឺផ្សេងពីការធ្វើនៅតាមស្ក្តីបាទហើយការពន្យល់សុភាសិតរបស់យើងគឺយើងពន្យល់តែនៅក្នុងនេះគឺយើងមើលទៅគឺឃើញថាសភាសរបស់យើងគឺវាមានន័យធៀបបើអញ្ចឹងយើងបញ្យល់តែលើន័យធៀបដែលធៀបទៅនឹងបើការដែលប្រព្រឹត្តខុសអំពីបាទច្បាប់ឬក៏បាទបទបញ្ជាអីផ្សេងៗបែបហ្នឹង
បាទហើយបើសិនជាយើងចង់ធ្វើជាលក្ខណៈតែងសក្តីគឺយើងអាចធ្វើទៅតាមគម្រោងនៅក្នុងតែងសក្តីបែបពញ្ញុលបាទប្រធានពញ្ញុលសុភិសិតមកដៃមិនមែនធ្វើការបកស្រាយបែបនេះទេបាទហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់អំពីបាទសុភិសិតយើងដាក់ថាត្រីងៀតឆ្លៀតពងនេះដែលវាចង់សំដៅទៅលើការដែលឆ្លៀតឱកាសហ៊ូហែតជ្រុលបាទបាទដែលធ្វើឲ្យខុសទៅនឹងបញ្ញត្តិឬក៏ច្បាប់ឬក៏ទូនីតិបាទដែលខុសពីតម្លៃនៃការងាររបស់យើងបាទដែលវាធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃឬក៏ធ្វើឲ្យបាត់បង់នូវកេរ្តិ៍ឈ្មោះសម្រាប់ខ្លួនយើងផ្ទាល់បាទអូខេអញ្ចឹងនេះគឺជាការបំភ្លឺដោយប៉ុណ្ណឹងដោយទៅលើសុភាសិតរបស់យើងគឺបាទត្រីងៀតឆ្លៀតពងគឺបាទបញ្ចប់បាត់ហើយអរគុណចំពោះការតាមដានទស្សនាបាទសង្ឃឹមថានឹងបានជួបគ្នានៅវីដេអូក្រោយទៀតបន្តទៀតបាទសូមជម្រាបលាបាទ